Sua sustain the acne, chang like to in a sapadani, norm net acne, my yama home, by chia lacana, by chia steak like it worth my plium jangana. Young I know pong die, good yom chain be my don't bunk to bite mount at acne, up play lake bone or has a bone into it, but damn my into a merc catch weight, die and curry hang bakware. I need pong die, yom norm at acne must score hang Indy by pool. Uchi hang Indy house capi monangan at acne and I junction ponatini, good game in loch lacana, by chia steak. Some rap steak. ទីនេះផងដែរគឺមានច្រើនបែបច្រើនយ៉ាងអញ្ចឹងណាគឺមានជាលក្ខណៈបែបជា steak សាច់មាន់ steak សាច់ជ្រូកក៏ដូចជា steak សាច់គោអញ្ចឹងសម្រាប់ឆាំង Light to Eat នៅសប្តាហ៍នេះនាំអ្នកទាំងអស់គ្នាមកញ៉ាំ steak ទាំង3ហ្នឹងហ្មងអ្នកទាំងអស់គ្នាអញ្ចឹងចង់ដឹងថារសជាតិបែបណាដែរហើយសាច់របស់គេស្វិតអត់ហើយមានលក្ខណៈបែបណាទៀតអញ្ចឹងកុំឲ្យខាតពេលវេលាយូរមកសាកជាមួយខ្ញុំតិចទៀតទាំងអស់គ្នាណាពួរនៅទីនេះអ្នកទាំងអស់គ្នាអាចមើលបានហើយចំពោះ steak របស់គេគឺថាតំណមែនតែនមួយចានអញ្ចឹងសម្រាប់ឲ្យយើងញ៉ាំម្នាក់ឯងអញ្ចឹងណាហើយសម្រាប់ steak ដែលខ្ញុំនឹងសាកដំបូងគេនេះគឺជាលក្ខណៈបែបជាប្រភេទ steak សាច់គោពួររសជាតិសនៅលើ steak សាច់គោនេះគឺឆ្ងាញ់អ្នកទាំងអស់គ្នាគ្រាន់តែថាសាច់គោវាមានលក្ខណៈរៀងស្វិតបន្តិចសម្រាប់ខ្ញុំឥឡូវយើងចូលចានបន្ទាប់នេះគឺជាលក្ខណៈបែបជាសាច់ជ្រូកម្ដងចំពោះសាច់ជ្រូករបស់គេអ្នកទាំងអស់គ្នាគឺថាជៀនមកពេលខ្ញុំហាន់ទៅគឺផុយហើយគ្រាន់តែថាចំពោះខ្ញុំ steak សាច់ជ្រូកវាអត់សូវឆ្ងាញ់ប្រហែលទេអ្នកទាំងអស់គ្នាដោយសារតែសាច់ដែលគាត់យកមកនេះគឺរៀងសោះអញ្ចឹងណាតាំងពីយើងញ៉ាំចូលទៅជាមួយសោះមួយអីទៅវារៀងគ្រាន់បានដែរគ្រាន់ថាសភាពនៃសាច់របស់គេហ្នឹងគឺរៀងសោះតែអ្វីដែលខ្ញុំចូលចិត្តចំពោះចំណោម3មុខហ្នឹងគឺជា steak សាច់មាន់ពួក steak សាច់មាន់នៅទីនេះគឺគាត់ចម្អិនបានល្អដោយសារតែពេលសាច់មាន់ដែលខ្ញុំញ៉ាំទៅគឺមានសភាពនៅទន់ហើយគ្រឿងដែលប្រឡាក់ពីលើ steak សាច់មាន់ហ្នឹងក៏រៀងហឹលតិចពេលខ្ញុំញ៉ាំទៅគឺថាឆ្ងាញ់សម្រាប់ steak សាច់មាន់ក៏គេមានជាលក្ខណៈបែបជាសសទឹកជ្រលក់បែបជាកាត់ថៃដែលមានម្ទេសហឹលនៅក្នុងហ្នឹងអញ្ចឹងនៅពេលដែលយើងញ៉ាំមួយសាច់មាន់ទៅគឺថាចូលជាតិជាមួយគ្នាបានល្អមែនតើហើយចំពោះនៅទីនេះវិញ steak មួយចានមានតម្លៃចាប់ពី$4ឡើងទៅ steak សាច់មាន់$4 steak សាច់ជ្រូក$5 steak សាច់គោ$6បើអ្នកគ្នាចូលចិត្តមើលវីដេអូបែបញ៉ាំបែបនេះទៀតអ្នកគ្នាអាចចូលទៅកាន់ page ឆាង Cambodia ហើយបើសិនជាអ្នកគ្នាចង់ឲ្យខ្ញុំទៅញ៉ាំនៅណាទៀតសម្រាប់សប្តាហ៍ក្រោយអ្នកគ្នាអាច inbox ទៅកាន់ page របស់គាត់បានណាហើយមួយទៀតកុំភ្លេចចូលទៅកាន់ TikTok របស់ឆាង follow ម្នាក់មួយផងណាសម្រាប់ថ្ងៃហ្នឹងខ្ញុំហេងមានតែប៉ុណ្្នឹងទេជួបជាមួយខ្ញុំហេងនៅសប្តាហ៍ក្រោយជាបន្តបាយបាយ